ដោយការរំពឹងទុករបស់មហាជនដែលថាផលិតករខ្មែរនឹងចម្លងបទថៃដែលមានចំណងជើងថាងោហៅឈ្មោះបងដែលកំពុងតែពេញនិយមក្នុងប្រទេសថៃនិងក្រៅប្រទេសនាពេលនេះបទនេះត្រូវបានផលិតករចម្រៀងរបស់ខ្មែរចម្លងទៅជាបទឈឺណាស់ដែលធ្វើឲ្យមហាជនរិះគន់យ៉ាងខ្លាំងក្រៅពីការចម្លងមហាជនក៏រិះគន់ខ្លាំងខ្លាំងដោយសារតែបទចម្រៀងរបស់ថៃមួយនោះច្រៀងបែបស្រើបស្រាលខុសពីប្រពៃណីខ្មែរហើយផលិតករខ្មែរក៏បានលួចចម្លងទាំងស្រុងនៅពាក្យពេចន៍ស្រើបស្រាលក្នុងបទចម្រៀងសូមបញ្ជាក់ថាកន្លងមកប្រជាជនថៃធ្លាប់រិះគន់ខ្លាំងខ្លាំងចំពោះបទចម្រៀងថ្ងោហៅឈ្មោះបងដែលផលិតករបទនេះចេញមកសុំទោសប្រជាជនថៃជាសាធារណៈផងដែរ